សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នាំស្ទេនអប្របយើងខ្ញុំថ្ងៃនេះនឹងធ្វើការលើកឡើងយកព័ត៌មានដែលតេតងទៅនឹងកូនខ្មែរយើងពិតជាអរគុណខ្លាំងណាស់នេះហើយគឺជាលោកតាហងរីម៉ាសាល់ដែលជាអ្នកស្រាវជ្រាវនិងជាអ្នកដឹកនាំគម្រោងជួសជុលប្រាសាទជាច្រើននៅក្នុងតំបន់អង្គររយៈពេលជាង70ឆ្នាំយោងទៅតាមការលើកឡើងរបស់ករណី ឆ្នាំ1876ដល់ឆ្នាំ1976អ្នកស៊ីមរៀបតែងតែហៅគាត់ថាលោកតាសរលោកគឺជាអ្នកស្រាវជ្រាវនៃសាលាបារាំងចុងបពាប្រទេសហៅកាត់ថា EFEO ជាប្រធានអភិរក្សស្ថានអង្គរនិងជាអ្នកដឹកនាំគម្រោងជួសជុលប្រាសាទជាច្រើននៅក្នុងតំបន់អង្គររយៈពេលជាង70ឆ្នាំមកហើយ លោកបានកើតនៅក្នុងឆ្នាំ1876នៅទីក្រុងប៉ារីសប្រទេសបារាំងនៅក្នុងឆ្នាំ1906ដល់7លោកបានធ្វើដំណើរមកប្រទេសកម្ពុជាដើម្បីធ្វើការជួសជុលប្រាសាទនៅតំបន់អង្គរក្រោយពេលដែលលោកហងកុមៃជិនខមែលប្រធានអភិរក្សស្ថានអង្គរដំបងគេបានស្លាប់នៅក្នុងឧបទ្វហេតុចោលប្លន់តាមផ្លូវក្នុងនាមជាសមាជិកសាលាបារាំងចុងបពាប្រទេសនិងប្រធានអភិរក្ស ស្ថានអង្គរលោកក៏ជាអ្នកជួសជុលប្រាសាទបន្ទាយស្រីដោយយកបច្ចេកទេសអាណាស្ទីឡូយកមកប្រើដំបងគេនៅកម្ពុជាស្ទើរតែពេញមួយជីវិតរបស់លោកគឺបានបូជាចំពោះការស្រាវជ្រាវជួសជុលអភិរក្សនិងថែរក្សាបុរាណរបស់ខ្មែរប្រាសាទបុរាណរបស់ខ្មែរយើងជាច្រើនជាពិសេសគឺប្រាសាទនៅតំបន់អង្គរតែម្ដងលោកតាហងរីម៉ាសាល់ បានទទួលអនុញ្ញាតកម្មនៅក្នុងឆ្នាំ1976នៅទឹកដីខេត្តសៀមរាបប្រទេសកម្ពុជាក្នុងអាយុ94ឆ្នាំយើងខ្ញុំសូមលើកហាត់ប្រណម្យនិងសូមគោរពភារវកិច្ចចំពោះដួងវិញ្ញាណក្ខន្ធរបស់លោកតានិងសូមគោរពដឹងគុណចំពោះលោកតាដែលបានបូជាអស់ពីកម្លាំងកាយកម្លាំងចិត្តចំពោះការស្រាវជ្រាវនិងថែរក្សាសម្បត្តិបេតិកភណ្ឌជាតិបេតិកភណ្ឌវប្បធម៌ជាតិរបស់កម្ពុជា រហូតដល់អវសាននៃជីវិតចុងក្រោយសូមវិញ្ញាណក្ខន្ធរបស់លោកតាបានទៅកាន់សុគតិភពឋានសួគ៌នៃសុគតិភពផងចុះបាទនៅក្នុងនេះផងដែរគឺយើងឃើញថាមានបងប្អូនខ្មែរយើងជាច្រើនក៏មានដូចជាជនជាតិបរទេសជាច្រើនបានចូលរួមជួយអភិរក្សនៃប្រាសាទបុរាណរបស់ខ្មែរយើងផងដែរហើយក៏យើងឃើញថាមានជនខលខូចមួយចំនួនបាទជនខលខូចមួយចំនួនបានបំផ្លាញប្រាងប្រាសាទរបស់យើង ក៏បានយកនៅវត្ថុបុរាណរបស់យើងយកទៅលក់ឲ្យជនជាតិបរទេសជាដើមដូច្នេះយើងគួរតែខ្មាស់ជនជាតិបរទេសដែលគេមកជួយយើងបាទយើងគួរតែចូលរួមជួយអភិរក្សយើងគួរតែចូលរួមជួយថែរក្សានៅសម្បត្តិវប្បធម៌របស់យើងជួយថែរក្សានៅប្រាង្គប្រាសាទរបស់យើងឲ្យបានកាន់តែល្អទុកបន្តសម្រាប់កូនចៅជំនាន់ក្រោយរបស់យើងបន្តទៀតជាជាងការបំភ្លេចបំផ្លាញបាទ បានជាងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុចឡាយចុចស៊ែរនិងចុច Subscribe លើឆ្នាំស្ទេនអាប្របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា